សួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះនាងខ្ញុំកំពុងតែរៀបចំម្ហូបទៅកន្លែងកំសាន្តមួយដែលមានខ្ញុំគាត់នាំនាងខ្ញុំទៅនៅឯខេត្តកំពង់ឆ្នាំងឈ្មោះថាបន្ទាយលង្វែកនាងខ្ញុំក៏អត់ដែរទៅដែរបងប្អូនបន្ទាយលង្វែកហ្នឹងគឺខ្ញុំទៅតែលឺមីងខ្ញុំនិយាយដែរដោយសារខ្ញុំអត់សូវបានទៅខាងកំពង់ឆ្នាំងណាបងប្អូនហើយពេលដែលទៅនេះគឺនាងខ្ញុំហើយមីងអត់មានកម្រងទេរៀប plan ភ្លាមគឺរៀបចំបាយម្ហូបទៅភ្លាមហើយនៅក្នុងទូទឹកកកខ្ញុំមានអីគេខ្លះខ្ញុំរៀបចំយកទៅហើយនេះគឺបន្លែខ្ញុំឆាទឹកត្រីយកទៅឆានៅនោះហ្មងព្រោះខ្ញុំចង់ញ៉ាំអីក្តៅបើយើងចូលហាងថ្លៃហើយយើងខ្លាចអត់ត្រូវមាត់បាយខ្ញុំដាក់មួយស្រាកទៅបងប្អូនមាន2ស្រាកមានស្លាបមាន់ដុត2ស្រាកដែរចាយើងយកទៅក្តៅបែបនេះយកទៅញ៉ាំបែបលក្ខណៈពិកនិចគឺសបាយហើយមីងខ្ញុំគាត់ថានៅហ្នឹងគឺមានសួនស្អាតមានធម្មជាតិទេសភាពស្អាតហើយនឹងមានកន្លែងកញ្ចុះអង្គុយលេងដែរប៉ុន្តែខ្ញុំក៏ដាក់កាទៀលនឹងកៅអីពិកនិចទៅសគួរដែរបងប្អូនហើយក្រៅពីនោះក៏យើងរៀបចំស្លាបព្រាចានហើយនឹងខ្ទះទៅមួយដែរជាក្រានហ្គាសហើយនេះគ្រឿងទឹកជ្រលក់នេះខ្ញុំហើយឥឡូវខ្ញុំរៀបចំទៅបដាដោយសារយើងម៉ោងនេះម៉ោង 7:11 ហើយបងប្អូនទ្រាំទៅដល់ម៉ោង 11 ជាងនឹង 7:12 គឺយើងល្មមញ៉ាំទឹកជ្រលក់ខ្ញុំដាក់មកចំហៀងចាមានទឹកត្រីកោះកុងទឹកតៅហ៊ូហើយបន្លែនេះបន្លែយើងដូចគោឡើងភ្នំណាបងប្អូនចាយើងទៅឆាភ្លាមមានសាច់គោហើយកញ្ឆែតនេះគឺម៉ាក់ខ្ញុំគាត់ចង់ញ៉ាំត្រឡប់ដូចត្រីឡាប់យ៉ាហើយមានទឹកត្រីកោះកុងបុកឆាប៉ុន្តែអត់មានត្រីទេម៉ាក់ខ្ញុំចង់ញ៉ាំបន្លែសុទ្ធអញ្ចឹងគឺខ្ញុំដាក់បែបនេះទៅហ្មងហើយចានយើងរៀបដាក់ពីលើនឹងតិចមកចាអញ្ចឹងមកកត្រកពេលដែលខ្ញុំដើរលេងលក្ខណៈគ្រួសារគឺខ្ញុំចូលចិត្តវេចខ្ចប់សម្ភារៈទៅខ្លួនឯងដោយសារយើងបានញ៉ាំរបស់ក្តៅហើយឆ្ងាញ់ហើយមួយទៀតយើងចង់អង្គុយឡៃណាលក្ខណៈពិកនិចអីគឺស្រស់ស្រាយបងប្អូនអូខេអត់មានអីច្រើនទេនេះខ្ញុំបង្ហាញប៉ុណ្ណេះទីទៀតខ្ញុំទៅជួបមីងខ្ញុំគាត់ទៅម៉ាឡានដែរហើយយើងនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីសកម្មភាពនេះខ្ញុំហើយនឹងកន្លែងដែលនេះខ្ញុំប្រាប់បងប្អូនអំបញ្ញមិញឥឡូវនេះយើងកំពុងតែរៀបចំចេញដំណើរទៅហើយទៅនេះគឺមានម៉ាក់ខ្ញុំចាមានខ្ញុំម៉ាក់ខ្ញុំមានកេសីយ៉ាឡើងស្អាតហ្មងម៉ែហើយមីងខ្ញុំហើយក្មេងៗចាំនៅក្រៅម៉ាឡានទៀតឥឡូវនេះខ្ញុំជិះនៅតាមក្រោយឡានមីងខ្ញុំហើយគាត់នាំមកផ្លូវប្រសិទ្ធនេះប៉ុន្តែផ្លូវមួយដែលខ្ញុំមិនដែរជិះបងប្អូននិយាយពីផ្លូវគេទូចទេតែទេសភាពស្អាតមែនតើមានវាលមានដើមប្រេងខ្យល់មានគោគេចងនៅចិត្តហ្នឹងនិយាយទៅប្លែកហ្មងបងប្អូនខ្ញុំស្រឡាញ់ណាចាមើលនេះបងប្អូននេះខ្ញុំបង្ហាញមានផ្លូវគេចាក់គ្រោះចាស្អាតណាហើយមើលវាលស្មៅគេបងប្អូនប្លែកហ្មងសម្រាប់ខ្ញុំហើយនៅប្រសិទ្ធតើបងប្អូនហើយឥឡូវនេះខ្ញុំបាំងឡានធំមួយឡានមីគាត់នៅមុខចាតែឥឡូវនេះខ្ញុំចង់បង្ហាញពីតាមផ្លូវចែកជូនបងប្អូនទស្សនាមុននឹងយើងទៅដល់កន្លែងយើងលេងឥឡូវយើងវ៉ាឡានធំមួយមកភូមិគេស្អាតណាបងប្អូនការរៀបចំគេផ្លូវគេស្អាតណាផ្លូវគេទូចប៉ុន្តែគេស្អាតចាហើយអត់សម្រាមទៀតនេះឡានគាត់នៅមុខយើងចេញពីប្រសិទ្ធមកយើងជិះតាមផ្លូវខាងក្នុងបងប្អូនដែលខ្ញុំបង្ហាញទេសភាពស្អាតល្បាញមិញហ្នឹងយើងចេញមកគឺមកដល់ផ្លូវ51ហ្នឹងហ្មងចាឥឡូវនេះយើងកំពុងតែឆ្ពោះទៅកំពង់ឆ្នាំងដល់ហើយនេះចាហើយផ្លូវយើងចុះពីផ្លូវជាលេខ5ហ្នឹងយើងចុះមកក្រោមចុះមកខាងស្ដាំដៃហើយមីងខ្ញុំគាត់ថាទេសភាពនៅនឹងស្អាតឥឡូវនាំបងប្អូនទាំងអស់គ្នាទៅទស្សនាជាមួយនឹងខ្ញុំបន្ថែមទៀតវ៉ាវមើលទឹកទេសភាពហើយមើលផ្ទះបងប្អូនប្រជាជនគាត់មួយនៅហ្នឹងថ្លៃតើបងប្អូនសម្រាប់ខ្ញុំទេសភាពគេស្អាតមានដើមឈើមានផ្លូវជិះហើយមានដើមឈើដាំខាងណោហើយសំខាន់គឺទឹកពាត់ហ្មងណាបងប្អូនទឹកពាត់ពេលដែលយើងចូលមកមិញនេះមានពូសន្តិសុខម្នាក់គាត់នៅចាំកត់ឡានណាបងប្អូនគាត់អត់គិតលុយទេខ្ញុំស្មានគាត់ហាញគិតលុយហើយពេលយើងចូលមកនៅតាមស្ដាំដៃយើងនេះមានសួនខាងឆ្វេងដៃយើងនេះគឺមានដើមឫស្សីហើយមានទឹកពាត់ជុំវិញនិយាយទៅស្អាតហ្មងបងប្អូនសម្រាប់បងប្អូនដែលចូលចិត្តដើរលក្ខណៈគ្រួសារឬក៏កន្លែងស្ងប់ស្ងាត់មានធម្មជាតិអីមកចិត្តយើងនេះមានតែខ្ញុំអត់ដឹងស្អាតណាបងប្អូនមិនគេហៅអីគេទូចរាជនីលង្វែករាជនីលង្វែកចាអូចូលមកស្អាតណានេះគឺមានកន្លែងអង្គុយលេងរបស់គេតាហ្នឹងហើយស្អាតបងប្អូនហើយខ្ញុំថតតិច
បង្ហាញហ្នឹងណាតែប៉ុន្តែនៅនឹងផ្នែកក្រៅស្អាតជាងនឹងទៀតនេះមកដឹងថាបងប្អូនចូលចិត្តទេសភាពក្នុងធម្មជាតិដូចខ្ញុំអត់ទេសម្រាប់ខ្ញុំគឺឲ្យដើរមកមានធម្មជាតិព្រៃព្រឹក្សាចេះគឺខ្ញុំស្រឡាញ់ខ្លាំងហ្មងណាចាហើយដីគេធំខ្លាំងកន្លែងណាក៏មានស្រះទឹកដែរហើយស្រះទឹកគេធំគេដាំដើមម្សៅឡើងពេញនឹងហ្មងចាខ្លាចអីហ្មងប៉ុណ្ណឹងសោះឡើងភ្នំវែងថ្ងៃមុនជាងនឹងទៀតហ៎សំខាន់មិនต้องឡានកោអត់ហើយកោពីវាយ៉ាងយ៉ាវចាបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំបានមកដល់កន្លែងយើងអង្គុយញ៉ាំបាយហើយកន្លែងនេះជាកន្លែងដែលសៀមបោះប្រាក់ដួងហើយខ្មែរយើងរស់ជំនាន់អើយគុំម្ស័យច្រើនអញ្ចឹងចាហ្នឹងហើយកាប់ផ្កាគុំម្ស័យបងប្អូនកន្លែងហ្នឹងដែលមានអាស័យច្រើនខ្ញុំបង្ហាញបងប្អូនហ្នឹងណាហើយអាស័យខ្លះគឺទៅដាំអញ្ចឹងណាបងប្អូនប៉ុន្តែចង់សម្គាល់ប្រាប់បងប្អូនថាកន្លែងនេះគឺជាកន្លែងរាជធានីលង្វែកដែលមានបោះកាក់ឲ្យខ្មែរយើងកាប់អាស័យត្រាយយកហ្នឹងចារឿងប្រវត្តិសាស្ត្រហ្នឹងហើយរឿងហ្នឹងវែងឆ្ងាយបងប្អូនខ្ញុំនិយាយត្រួសទេហើយចូលមកដល់កន្លែងនេះមិនបងប្អូនខ្ញុំគាត់ជិះមកពាត់ជុំវិញហ្នឹងបង្ហាញទេសភាពបងប្អូនរួចរាល់ហើយ90%គឺដើមអាស័យប៉ុន្តែគាត់ដាំលក្ខណៈជាដើមអាស័យគុំហើយស្រស់ស្អាតមែនតើរៀបជាផ្លូវរៀបជាអីហើយមានស្រះទឹកទៀតនៅពាត់ជុំវិញហ្នឹងគឺសត្វតាកញ្ចុះហ្មងបងប្អូនហើយលើកទី1ខ្ញុំមកកន្លែងនេះគឺឡើង surprise ដោយសារខ្ញុំចូលចិត្តដើមឈើនិងដើមម្សៅឃើញស្រស់ស្អាតមែនតើការដាំរបស់គេមិនមែនចេះតែដាំទេគេមានជាផ្លូវគេមានជាដើមម្សៅដាំខាងនិងដើមឈើផ្សេងគេដាំពាត់ស្រះទឹកកន្លែងនេះគឺគេកំពុងតែរៀបចំអញ្ចឹងវារៀងអញញ៉ៃតិចខ្ញុំអង្គុយកន្លែងនេះដោយសារនៅចិត្តកន្លែងកំងមហូបខ្ញុំមិនចង់ទៅឆ្ងាយខ្លាចយូរក្មេងៗគាត់ឃ្លានហើយនៅមុខនេះខ្ញុំនេះយើងអាចឈរថតលេងមានការមានអីចឹងហើយបងប្អូនហើយស្រះទឹកនេះគឺមានការឈូកមានការឈូកពណ៌សទៀតឥឡូវនេះខ្ញុំអត់មានអីបង្ហាញច្រើនបងប្អូនដែលចង់មកលេងកំពង់ឆ្នាំងកុំភ្លេចមកលេងកន្លែងនេះគឺជាកន្លែងប្រវត្តិសាស្ត្រហើយក៏មានកន្លែងយើងអង្គុយលេងញ៉ាំអាហារទេសភាពធម្មជាតិស្រស់ស្អាតផងដែរហើយឥឡូវនេះខ្ញុំបានយកម្ហូបមកខ្លះហើយបងប្អូនខ្ញុំគាត់កំងម្ហូបនៅទីនេះខ្លះទៀតយើងញ៉ាំបាយជុំគ្នាកំងម្ហូបយូរពេកចឹងទៅគឺចាប់ផ្ដើមញ៉ាំបដាម្ហូបមកប្រហែលយើងយកញ៉ាំបដាទៀតតែសំខាន់ខ្ញុំភ្លេចយកចក្រានហ្គាសមកខ្ញុំធ្វើគោឡើងភ្នំត្រឡប់បន្លែប្រេងខ្យងនេះបងប្អូនមកដល់កន្លែងនេះបងប្អូនខ្ញុំគាត់កំងម្ហូបហើយយើងប្រាប់គេឲ្យយកហ្គាសហើយបន្ទាប់ពីបញ្ចុកក្មេងៗហើយមីងខ្ញុំក៏ឃ្លាមសារបាយដែររៀងជ្រុលម៉ោងថាបញ្ចុកតែក្មេងៗនេះឥឡូវម៉ែក្មេងៗក៏ហូបដែរណាធម្មបានទេធម្មបានម៉ោង2ហើយដឹងតិចទៀតពេលម្ហូបមកដល់ខ្ញុំបង្ហាញបងប្អូនភាសាទៀតហើយនៅកន្លែងគេមានម្ហូបច្រើនណាស់តែដោយសារយើងមានម្ហូប2មុខហើយ2 3មុខហើយអញ្ចឹងកំងតែ2មុខទៀតទេប្រយ័ត្នទឹកនោមផ្អែមណាបងប្អូនហើយពេលដើរលេងមានគ្នាច្រើនហើយកូនក្មេងញ៉ៃញ៉ាចអញ្ចឹងសប្បាយតាដើរសំល្មងតែ2នាក់តែ2នាក់អត់ទេតែប៉ុតបងចូលចិត្តក្មេងអញ្ចឹងស្វាមអត់អីណាគេបកាទឹកណងអូបានចូលគប់អាងដាក់ឲ្យហឺនអូនដាក់ទៅនោះមកហូបអត់តន់មកដល់ទេបងប្អូនមិញនេះបញ្ចុកបាយក្មេងៗហើយមកវគ្គឥឡូវវគ្គយើងឆាបន្លែម្ដងឆាបន្លែនេះមីងខ្ញុំគាត់អត់ភាសាសាច់គោទេអញ្ចឹងខ្ញុំឆាបន្លែជាមួយពងទានេះខ្ញុំដឹងទុកតរៈអ្នកផ្ទះណាទាំងអស់ហ្នឹងមិនធម្មតាណាបងប្អូនហើយនេះខ្ញុំដាក់ប័រហើយនឹងខ្លាញ់វត្តបន្លែកាយមានតែវត្តហ្នឹងឯងដែលមានកុំឲ្យចាំយូរគាត់មិនហោអត់ទេឲ្យឆ្អិនបន្តិចសិនណាមីងឆ្អិនបន្តិចមីងហ៎បន្ទាប់ពីបន្លែទុនហើយខ្ញុំដាក់សាច់ចូលសាច់យើងនេះគឺកូរជាមួយពងមាន់និងពងទាម្ហូបយើងមានរួចរាល់ហើយបងប្អូនខ្ញុំកំងមាន់ជាមួយខ្ញុំunboxingនេះបងប្អូនមាន់មួយចាមានមួយមុខទៀតបងប្អូនខ្ញុំមិនដឹងថាគាត់កំងអីនេះបងប្អូនវ៉ាវកង្កែបត្រង់គ្រឿងហ្នឹងហើយអូឈ្មោះគេកង្កែបត្រង់គ្រឿងឥឡូវនេះខ្ញុំចាប់ឲ្យមីងម៉ាក់អូខេបងប្អូនឥឡូវនេះគឺម្ហូបក៏មកដល់ហើយខ្ញុំមកភ្លក់បន្លែខ្ញុំចង់ញ៉ាំបន្លែតោះហើនបាយនោះអូនញ៉ាំបន្តតិចសោះអូនដៃនៅក្បាលថាញ៉ាំទឹកលើឈើអូយ៉ាងណាទៅរៀងដូចគាត់ទៅយកផើងផ្កាយ៉ាងម៉េចគេឲ្យបោះខ្ញុំធ្វើឆ្ងាញ់ហ្មងហ៎បងប្អូនចៃដូចលក់ទៅដែរគាត់ធ្វើយ៉ាងខ្លួនឯងដូចទៀតនេះមានទឹកតាហ៊ូញ៉ាំអត់ណាទៅចាក់ចូលបងមើលថាញ៉ាំចាក់ចោលហ្មងហិនចង់ញ៉ាំផងតាហ៊ូលាយជាមួយទឹកហើយកកងអងគឺទៅខាងនេះស្អីគេយកឲ្យញញក់ណាទឹកបោះហ្នឹងទឹកអីគេឲ្យមកមិញ
tam thầm đá ở miền ta thấy cọc con ở miền cái trái thế con tai mạng nhom quạt trong nhà một trái đạm lên mũi khi ăn đợi đó nghe đó đã hồi rồi chai nước lạt ông tôi bị nhầm bay coi lên riêng sọ buồn tích ông nhom quạt thọp máu quạt trong nom từ lên cái lại ở sát cái thưa tụi nó không nắng á giang này ổn thô bài cream cái bọc cạo giang này ta bộ mạ nhom ní môi quạt hay pa mạ cái thưa ca do môi tam tụi môi nè tay ăn chay yếm thế đó ta say ổn tập vẽ bài chương à con ạ mạ bài chương cái vẽ dương nè vậy tới nó không nâng thông á bằng ôn còn ta nhom trong bằng hai cả lại thay trai chun bằng ôn tư snáนี่บางพอนได้ทำไมพอนย่อมกอดจังกอดอาซาดาวเล่นกระไรกับซานสะอาดให้กอดก็จังทัวร์วิดีโอดำใบใจดำเลยดอบางพอนต่างอักนี้ได้ครั้งนี้จ้าให้ติดเตี้ยย่อมนังปราบชนะกอดแต่แล้วก็ตอนประกาศได้บรรทัดกอดนังเมียนกำรงประกาศชนะลำใบซับไซปีกระไรเตสจอในขนมสระไม้ให้กอดโจจัดดาวตามวัดตามไอจังให้บางพอนกระไรได้แบบบ้าครั้งก็กอดโจจัดดาวได้จังติดเตี้ยกอดนังเมียนชนะบักกอดดาวจมูกเนี่ยขู่แปดพอนได้ชั่วโมงไก่ไส้จ้าติดcái miếng chén bạc kêชั่วโมงปีไส้ไก่ไส้ชั่วโมงปีไส้จ้ากอดมา cái lạnh quạt ní có miên lô ri chi phong đá chi mơ thò mà chiết cái cho hai năng quạt đạn đồng thô thông đó bông có nhưng sao quạt đồng quạt do mà pin ná nữa hai bên đại dương chi tới cơ miên đào mà xây quạt ở trung vinh nắng á giống nhom trong chi lô ri ní trai chui mà con tu sná hai đầm lấy lô ri muối ấp lấy mà con mình nè tập pi pon riêng lệ chi mà chôm năng tầng ní hai co bằng hai nhom conได้hai thò mà đá bên nhom đào lên chắc cơ miên khmei khai bông con để sao mình nè sạch tầm miên con tôi mà con mà mình ấy sẵn ạ giống nhom bằng haiคลาบางห้างจะกำมาเพียบการดาเลงคลาให้เมียนไม่กวาดเหียงไงไงติดตัวอัดเมียนปัญหาเนี่ยบอกว่าให้ก็บ้านบางห้างปีดำบอลมวยแต่ดำบอลมวยจะจุนบางคนได้ยังปงชงะบ้องทมอนี่ยังมาปีไหนปีพนมกรบค่ายจ้ะให้ดักไอ้แกมาเหรอดักล้านดักมาดองบ้านมันดมย่างบองอ่อนทมอนี่กวาดยอมเอาไปจานคายท่านเนี่ยให้กวาดขวัญยอมมาตั้งได้บ้องโอ้กวาดยอมมาตกเรียบทัวร์ภาษาเธอยังบองอ่อนให้มาไปคายง่ายมาล้านดักบ้านตะบวนดมเคยเมียนประดับสตูประดับไอเกจุ่มเนียนบักเกยังเตี้ยนะอุ้ยลูกไอ้ยมตะซาวเหมือนเต้นเนี่ยเคยทมอทมหลังสยับง่ายทมคลั่งให้อากาศเนี่ยบองอ่อนนี่ตามยมเชียงใหม่เกเตี้ยเนี่ยสลายยมสลายน้ำมาก่อนนะมาตามอ้อมđó là lời ní cư mà đo cái lại muối đại cái hai tha xuân bạc đuông xuân cái lại bạc đuông ní cư xiêm về chia diêm ở vài máy bông ồn đập về vài máy ở bãi cư về bàn bỏ bạc nước không prey pi món cư prey kra prey rồi say á bông ồn chẳng tới đôi nhom giấy đang bị ổi chẳng xiêm cư ở vài dương ở bài để sao prey kra về bỏ bạc nước không cùng mà say nâng tầng ó bị chia chôn dương trục trai cặp cá tới đập bấy do bạc nâng hai xiêm còn miền ở cá vì vài châu khai dươngเป็นหลังได้ให้นี่ให้ได้ดมมอได้ยมบ้านปลาบงปอนเกยอมอชนัยทัวปลาดวงแบบนี้ให้มีดมทมอปีขอมดมกอลแบบนี้กอดทัวบางให้ดอบงปอนก็เจ้าจุ่มนอนกราวอยากได้เคยเนี่ยจ้ะให้นี่คือรูปเรียงปลาดวงปีจุ่มนอนนั่งนะแต่เหมือนทมยังนะบงปอนนี่ขวัญแต่เจี๊ยดมทมอดมนางนี่จ้ะปีมนเมาเบียตุยยังนะปลาดมตุยจังนะจ้ะนั่นก็หาปลาดวงให้ดมทมอได้กอดดักเมานี่คือกอดยอเมาดักประตบแจให้ดมทมอคลาคือกอดยอมากายชนัยทัวปลาดวงแบบนี้บางให้ดอกโกนเจ้าจุ่มนอนกราวให้ใจปีกาเรียบจอมบักกอดนี่คือสะอาดครั้งเหมือนเต้นบงปอนบอลใหญ่ไปได้วิ่งไปให้เชียดับให้ตาเชียให้ยมมาเซอร์จะบ้าให้บุตรทาทมครั้งจีลานหลังปวดจงวิ่งดังหมองนะยังมาดอไหลนี่คือเมียนกอดเรียบจอมเพื่อยังต่างดมทมอกอดดักมาปีง่ายผัวดมบอลนี่อันเมียนดมทมอทมจังนี่ต่อดักมาปีค่ายตัวกอดดมบอลพนมนะได้สบู่ทมอได้เกกัดยังไงเนี่ยอันนี้เกเมียนประดวงเธอตุยจะได้ดังใบเสียมใบขมายบ้านคือประดวงเวีย
បាច់នៅគុំអាស័យហ្នឹងណាបងប្អូននិយាយទៅគឺនៅហ្នឹងហ្មងណោះនៅហ្នឹងហ្មងណាបងប្អូនចាមិនមែនគ្រាន់តែជាកន្លែងតំណាងទេណាគាត់ថាអាស័យនេះគឺគាត់ទៅតែដាំឡើងវិញហើយជាកន្លែងដែលពីដើមប្រវត្តិសាស្ត្រមកគឺនៅហ្នឹងហ្មងចាហើយឥឡូវនេះខ្ញុំចង់ដើរឲ្យតាន់ក្មេងៗគាត់រត់ទៅអស់ហើយបងប្អូនហើយមើលកន្លែងគាត់នេះក៏ដាក់ថ្មដែរស្អាតទេនេះកន្លែងដើរហើយធ្វើផ្ទះបែបបុរាណអូយស្អាតខ្លាំងណាស់ពេលដើរមកចិត្តខាងមុខនេះតិចទៀតពេលដែលយើងដើរមកដល់ខាងមុខនេះគឺឃើញគាត់ធ្វើផ្ទះបែបបុរាណណាបងប្អូនជើងរសធំប៉ុន្តែនេះគាត់ថ្មឯងពីដើមមកគឺផ្ទះបុរាណយើងធ្វើទៀតគឺធ្វើពីឈើជើងរសធំបែបនេះជាងក្តារដាក់ផ្ដេកចាហើយប្អួយវិញគឺជើងធ្វើប្អួយខ្យល់ប្អួយប្រហោងណាចាម៉ូដបុរាណខ្មែរហើយគាត់មានដាក់កញ្ចក់ដាក់អីស្អាតមែនតើតែខ្ញុំមិនដឹងថាផ្ទះនេះគឺគាត់ត្រូវធ្វើអីឬក៏សម្រាប់ជួលអីខ្ញុំមិនដឹងទេបងប្អូនចាហើយនៅកន្លែងច្រើនយើងដើរលេងទៀតធំតែខ្ញុំទៅអត់អស់ទេតិចទៀតនេះពួកយើងនឹងត្រឡប់ទៅវិញចាឃើញទេមាននោះព្រះចោតចាបងប្អូនឥឡូវនេះខ្ញុំបានមកដល់កន្លែងមួយទៀតគឺទីសក្ការៈព្រះនាងក្រពុំឈូកហើយនេះគឺថ្មដែលយកមកឆ្លាក់ធ្វើជាក្រពុំឈូកបងប្អូនមើលទៅយល់ទេចាក្រពុំឈូកនេះគឺធ្វើថ្មសុទ្ធមិនដឹងថាថ្មអីទេបងប្អូនប៉ុន្តែមើលទៅស្អាតណាស់ឡើងលលោងខុសធម្មតាខុសថ្មធម្មតាអត់ដូចថ្មយើងឃើញដុំធំហ្នឹងឯងចាសូម្បីតែប្រភេទថ្មក៏គេមានដែរក្នុងវីដេអូនេះវគ្គចុងក្រោយគឺនាងខ្ញុំជិះឡូរីមើលទេសភាពនៅជុំវិញហ្នឹងបន្តិចបង្ហាញបងប្អូនចុងវីដេអូហើយពេលនាងខ្ញុំបង្ហាញបងប្អូនហើយនាងខ្ញុំនឹងត្រឡប់ទៅផ្ទះវិញហើយចាតោះមកដាក់អ៊ំ Let's go Yakko ចាញ់ដំណើរ Hello ណែអានេះជិះម៉ូតូឯណាបងប្អូននៅក្រោយខ្ញុំម៉ូតូតា Ren ទៅឈើលោកតាអូមកទៅធ្វើប្រាសាទនោះវ៉ាទៅចាប់ផងតាហៅវ៉ានេះអូថ្មីសบายចិត្តចំឡូរីនេះលឿនបងហួរខ្លាំងអូ Ôi đọc cái lạiវិញហើយបងប្អូនចាក់ដាក់ឆាប់កន្លែងជីឡូរីហ្នឹងមានប៉ុន្មានកន្លែងអូនអូបងឃើញជីតាមនោះមិញអត់អស់ប៉ុន្មានបង14000ចាម្នាក់2000គិតតែចាស់ឲ្យបងប្អូនកូនក្មេងចាស់ម្នាក់2000កូនក្មេងម្នាក់5000ចាអរគុណអាយ៉ាចាទៅណាតោះយើងជាមានដបធំមានបងមានមួយដបហ្មង2000ចាយកមានបច្ចៈអូអានេះទៅស្ទើរនោះបើទូចអាចទៅវានៅចាប់តកម៉ាក់យកមួយពីអ្នកស្ទើរចាបងបច្ចៈធំហើយទឹកដែរសម្រាប់ថ្មនេះវិញណាបងប្អូនគេធ្វើលិខិតថ្លៃដំណោះគុណណាសម្រាប់អ្នកដែលជួយឧបត្ថម្ភសាងសង់កន្លែងអីមួយឬក៏ជួយទិញដុំថ្មជួយធ្វើអីមួយយ៉ាងទៅ10000ដុល្លារក្តីគឺគាត់បញ្ចូលឈ្មោះទៅលើផ្ទាំងថ្មនេះតែម្ដងធម្មតាលិខិតថ្លៃដំណោះគុណគឺយើងធ្វើជាกระดาษឬក៏យើងធ្វើជាតុអីមួយសម្រាប់ថ្លៃដំណោះគុណដល់ម្ចាស់ជំនួយតែកន្លែងគាត់គឺគាត់យកថ្មមកធំហើយគាត់ធ្វើដូចសាលាចរិតចឹងចាហើយតសេដាត់ឈ្មោះនៅលើនឹងហើយលាបពណ៌បែកពណ៌មាសពណ៌អីចឹងទៅនេះខាងនេះអីបងប្អូននេះចាហើយឈ្មោះគេច្រើនណាស់គាត់ថាខ្ញុំមិនបានអានទេបងប្អូននេះគ្រាន់តែបញ្ជាក់ប្រាប់បងប្អូនតិចហើយខ្ញុំបង្ហាញលើនឹងតិចហើយខ្ញុំចាប់ផ្ដើមត្រឡប់ចុះទៅវិញហើយនេះខ្ញុំក៏អរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានវីដេអូនេះខ្ញុំតាំងពីដើមដល់ចប់ហើយបើបងប្អូនចូលចិត្តវីដេអូនេះខ្ញុំកុំភ្លេចជួយ comment Subscribe នេះខ្ញុំផងចាបាយបាយ